គ្នាពុះខ្នោតែពាក់ស្រោមដៃសិនពីព្រោះអីវាជ័រវាជ័រអញ្ចឹងណាអញ្ចឹងដល់ពេលនេះទៅខ្លាចប្រឡាក់ជ័រហើយជ័រខ្នោទាំងអស់គ្នាអើយវេទនាណាOK អស់គ្នាពុះបានហើយនេះទុំហើយធុងក្លិនក្អូប OK អូយអនុស្សាវរីយ៍នឹកឃើញពុះខ្នោអញ្ចឹងបាននឹកឃើញការពីខ្លួនឯងនៅទូចទូចខ្ជិលណាស់លោកអើយខ្ជិលក្នុងការពុះខ្នោក្នុងការនេះខ្នោព្រោះអីវាស្ទើរជ័រអញ្ចឹងនេះទាំងអស់គ្នាដូចទាំងអស់គ្នាឃើញអញ្ចឹងណាខ្នោដឹងស្រាប់ហើយទៅមើលអឺភ្លក់សាកសិនគ្មានបានពុះអឺគ្មានបានថតពេលសកម្មភាពពុះឲ្យទាំងអស់គ្នាមើលពីព្រោះអីជាប់រវល់នេះនេះជាប់អឺអត់មានអីថតនេះ OK នេះប៉ុណ្ណឹងទាំងអស់គ្នា។